អរលោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីមេត្រីព័ត៌មានជាបន្តនៅពេលនេះគឺតកតងទៅនឹងកម្លាំងអាវុធហត្ថនិងជំនាញឆ្មាក់ចូលឆែកឆេះផ្ទះលក់សัตว์ប្រៃខុសច្បាប់នៅស្រែខ្លុងដកហូតបានវត្ថុតាងជាច្រើនប្រភេទកម្លាំងមូលដ្ឋានស្រុកភ្នំស្រួចសហការជាមួយនឹងកម្លាំងកងរេយអាវុធហត្ថលើផ្ទៃប្រទេសរួមជាមួយនឹងក្រុមអន្តរាគមន៍បង្ក្រាបបទល្មើសសัตว์ប្រៃចល័តអធិការនគរបាលស្រុកនៅរសៀលថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2017បានឆ្មក់ចូលឆាយឆេរផ្ទះលក់សัตว์ព្រៃមួយកន្លែងដែលស្ថិតនៅចំណុចផ្ទះលក់ផ្សិតក្រៀម93ដើមដែលម្ចាស់មានឈ្មោះថាសៀកសុជាតិភេទប្រុសអាយុ32ឆ្នាំរស់នៅក្នុងភូមិជេកស្រែខ្លុងឃុំអូស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺកងកម្លាំងរាជអាវុធហត្ថបានឲ្យដឹងថាក្រោយពីឆាយឆេររួចកម្លាំងបានរឹបអូសសัตว์ព្រៃជាច្រើនមុខរួមមានដូចជាពង្រូលរស់មួយក្បាលទម្ងន់ 6.10 គីឡូក្រាមអន្សងរស់មួយក្បាលទម្ងន់ 3.10 គីឡូក្រាមអណ្ដើកភ្នំរស់8ក្បាលទម្ងន់ 8.50 គីឡូក្រាមអណ្ដើកផ្កាយរស់ចំនួន1ក្បាល2គីឡូក្រាមសំពោចក្រអូបងាប់ចំនួន2ក្បាលទម្ងន់ 1.30 គីឡូក្រាមសំពោចវងងាប់ចំនួន2ក្បាលទម្ងន់ 3.50 គីឡូក្រាមពង្រូលងាប់1ក្បាលទម្ងន់ 2.20 គីឡូក្រាមក្បាលប្រើសជាប់ស្នែងចំនួន1ក្បាលឆ្អឹងក្បាលកេងកងចំនួន1ក្បាលសាច់ឆ្លុះស្រស់ចំនួន1គីឡូក្រាមឆ្អឹងឆ្លុះក្រៀមទម្ងន់3គីឡូក្រាមក្រចកខ្លាឃ្មុំចំនួន41ក្រចកខ្នាយជ្រូកព្រៃ11ខ្នាយចង្កូមឆ្កែព្រៃ23ចង្កូមឈាមរញីលាយស្រាចំនួន 1.5 លីត្រឈាមឆ្លុះលាយស្រាចំនួន4លីត្របច្ចុប្បន្នវត្ថុតាងយកមករក្សាទុកនៅឯរដ្ឋបាលព្រៃឈើគិរីវ័នរីឯជនសង្ស័យកំពុងតែកសាងសំណុំរឿងតាមនីតិវិធីសូមបញ្ជាក់ផងដែរថាចំណុចខាងលើជាតំបន់លក់សាច់សត្វឆ្អឹងសត្វរួមទាំងវត្ថុខុសច្បាប់ជាច្រើនប្រភេទទៀតហើយកន្លងមកក៏មានការបង្ក្រាបជាបន្តបន្ទាប់តែក៏មានផ្ទះខ្លះលក់យ៉ាងរំភើយផងដែរ